សូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ Channel KH អស់ចា៎ថ្ងៃនេះខ្ញុំសូមលើកយកអំពីអ្នកដែលមានខ្សែបាត់ដៃដូចរូបខាងក្រោមនេះខ្សែបាត់ដៃនៃរូបខាងក្រោមនេះត្រូវបានគេហៅថាគឺជាខ្សែបាត់ដៃទេវតាមិនមែនសុទ្ធតែមានមនុស្សគ្រប់រូបដែលមានខ្សែបាត់ដៃបែបនេះទេដូច្នេះហើយបានជាគេមានជំនឿថាអ្នកដែលមានខ្សែបាត់ដៃនេះគឺជាមនុស្សដែលមានសំណាងជំនឿនេះបានបង្ហាញថាមនុស្សដែលមានខ្សែបាត់ដៃនេះគឺមានទេវតាតាមថែរក្សាជួយជ្រោមជ្រែងពេលជួបការលំបាកឬគ្រោះផ្សេងៗខ្សែបាត់ដៃនេះគឺស្របទៅនឹងខ្សែបាត់ដៃនៃជីវិតដែរមនុស្សជាច្រើននៅជុំវិញពិភពលោកមានជំនឿប្រសិនបើអ្នកដែលមានខ្សែបាត់ដៃដែលហៅថាខ្សែបាត់ដៃទេវតានេះអ្នកនឹងមានភាពងាយស្រួលក្នុងការជំនះនៅឧបសគ្គនិងឆ្លងផុតពីគ្រោះថ្នាក់ទាំងឡាយមិនតែប៉ុណ្ណោះអ្នកប្រកបជាមានសំណាងល្អនៅក្នុងរឿងស្នេហានិងរឿងជីវិតថែមទៀតផងអរគុណច្រើននេះគឺជាអត្ថបទដែលខ្ញុំបានដកស្រង់ចេញពី website News Kamea សូមជួបខ្ញុំនៅក្នុងវីដេអូក្រោយទៀតសូមជម្រាបលា